ទឹកថ្ងៃថ្ងៃទឹកបានលោតទៅប៉ះហ្នឹងហ្នឹងប៉ះទៅត្រង់មើលទៅមិនអស់ប្រុសណាចូលទៅមកដល់ចូលបោត្រង់ទៅឆ្ងាយគេថាយើងគេថាម៉េចយើងអូនស្រីហ្នឹងណាអីមកឯកបានចឹងនិយាយថាប្រកបានស្រីកបានធ្វើអ៊ីនវ៉ាន់អូខេទៅធ្វើអ៊ីនវ៉ាន់អត់ទៅធ្វើអ៊ីនវ៉ាន់ណាពីក្នុងក្នុងមួយគេថាពីក្នុងមួយយ៉ាងណាណាមកទៅលើត្រូវអ៊ីនវ៉ាន់ទៅទៅធ្វើអ៊ីនវ៉ាន់អូខេតាឥឡូវធ្វើអ៊ីនវ៉ាន់ទៅធ្វើបានណាទៀតហើយតាមមកទៅដល់masa-masa terai saya janji lah kalau tak mengapa kau jangan dah kene sungkem mampir ai oh main boleh apa ya lain boleh apa oh kene sudah kan kau siap ancang sungkem jangan sungkem jangan siap siap hei macam jangan ya kata dia kata lawan kan kata kembali dulu saya ke pasar ya nah baik tak dan ត្រៀមកូនទី1អានេះកូនទី5ហើយកូនទី5ហើយតាត្រៀមហើយណាណាមួយពីរពីរកន្លះ3លោកតាលោកបាទ ដល់ហើយសំផងសំផងទៅទៅនៅសាវរីបាទដល់ផតមក